ជ្រៃបាទគឺថាទស្សនវិជ្ជាគឺស្អាតមែនតើបាទហើយឥឡូវនេះយើងអាចទំនេរពីការងារដូចទំនេរពីលំហែកាយហ្នឹងអាចមកទស្សនាក៏ដូចជាមកធ្វើការលំហែកាយទៅតាមដងស្ទឹងបេះថ្នោតនឹងបានដែលកំតែនេះគឺនៅតំបន់រលាំងជ្រៃបាទហើយគេថាបងប្អូនរបស់យើងគឺថាចំណាំស្គាល់ថារលាំងជ្រៃហ្នឹងគឺស្ថិតនៅឃុំកហែងសុកសំរោងតខេត្តកំពង់ស្ពឺបាទគេថាអត់មាន content ទេគឺចាចង់ហ្នឹងចង់សម្ភាសបងប្អូនយើងនៅតាមតំបន់ហ្នឹងដែរក៏ប៉ុន្តែអត់បានជួបពួកគាត់ដែលថាដើរទៅឃើញបាទហើយឥឡូវហើយក៏សូម recommend បងប្អូនគ្នាបើសិនជាចង់មកទស្សនាក៏ដូចជាចង់មកសម្រាកលំហែកំសាន្តហ្នឹងអាចមកចូលទស្សនាក៏ដូចជាហូបបាយថ្ងៃត្រង់ហូបបាយពេលល្ងាចអីបាននៅតំបន់ហ្នឹងបានបងដែរបាទហើយជាចុងក្រោយខ្ញុំបាទក៏សូមអរគុណទៅដល់បងប្អូនអរគ្នាជាពិសេសលោកពូអ្នកមីងបងប្អូនយុវវ័យទាំងអស់ដែលបានទស្សនាវីដេអូខ្ញុំកន្លងមកក៏ដូចជាធ្វើការchill និង subscribe channel របស់ពួកយើងហ្នឹងអាចក្រហមចុច subscribe ម្នាក់មួយហើយជាពិសេសដែលតែគ្រប់គ្រងដូចជាតែទៅការចុចមេដៃឲ្យមេដៃបេះដូងហ្នឹងបាទជាចុងក្រោយខ្ញុំបាទក៏សូមជម្រាបលានិងក៏សូមអរគុណទៅដល់បងប្អូនអរគ្នាផងដែរបាទសូមអរគុណ